ដល់នេះខ្ញុំមកដល់ហើយឯរបស់របរខ្ញុំអ่ะតែកន្លែងវាអត់អត់អស់ឲ្យខ្ញុំទិញឲ្យបានអីទេដូចអ្នកគេឃើញគឺខ្ញុំទិញបានអីមួយទី2គឺខ្ញុំទិញបានដូងមួយគេថាខ្ញុំដាក់ខាងមុខតិចហើយកាលមុនខ្ញុំកាលមុនខ្ញុំធ្លាប់ថតនឹងកាមេរ៉ាដែរប៉ុន្តែយូរទៅមានអារម្មណ៍ថាខ្លួនឯងខ្លាចកាមេរ៉ាខ្លាំងដល់ពេលអញ្ចឹងទៅទៅឥឡូវខ្ញុំថាព្យាយាមបើខ្លួនឯងអឺជំនះម្ដងទៀតឲ្យមើលខាងក្រោយភាពវាអត់មានអីឲ្យមើលទេហើយមកគប់នេះគឺជាហើយជំនួស tripod maybe I don't know. ចង្កឹះដាក់មកពីរសខាន់អ្នកហូបតែម្នាក់ឯងឯងគាត់ប្រាប់គាត់ថាខ្ញុំហូបតែម្នាក់ឯងឯងព្រោះខ្ញុំចូលចិត្តជីវិត single អត់ដឹងថាបោះពីណាពីណីបោះកូនក្មេងមួយណាខ្ញុំថាវាអត់ចង់ពាក់ព្រោះខ្ញុំមានមួយហើយកុំឲ្យខ្ញុំពាក់បាត់ហើយខ្ញុំជូនដល់គ្នាទៅនិយាយលេងមួយកូនក្មេងខ្ញុំបកកែអីខ្ញុំចេះអីនៅក្មេងយើងសប្បាយខ្លាំងអញ្ចឹងពេលយើងខ្លាយជាមនុស្សធំអត់សូវបានសប្បាយទេគាត់សប្បាយច្រើនពេលដល់យើងនៅក្មេងអត់សូវសប្បាយទេតែពួកគាត់សប្បាយថតវីដេអូផងថតរូបផង ខ្ញុំចាក់ចេញពីកន្លែងក៏ដែរហើយខ្ញុំបន្តទៅពីខាងមុខឯនោះតិចខ្ញុំអត់ឃើញវីដេអូកន្លែងដែរកន្លែងខ្លះទៅតទៀតណែនោះផែជាជាប្រភេទចង្ការចាំយើងទៅវាជាប្រភេទចង្ការនេះសានេះតែខ្ញុំគិតឲ្យពេលថាខ្ញុំមើលពីចង្ងាយទៅគឺចង្ការមែនចង្ការស្វាយអីចឹង កាលណាគួរតែមានថ្ងៃនេះតែបែរជាមានថ្ងៃនេះវិញយើងអ្នកនរគ្នានៅខាងក្រោយហ្នឹងជាប្រភេទចការមែនក្រោយជាប្រភេទចការស្វាយគឺនៅខាងនោះសបោព្រៃខ្លាំងនៅខាងខាងនោះសបោព្រៃជាប្រភេទចការហើយកន្លែងនេះកន្លែងចាក់តារាមវាអ៊ុយខ្លាំងអញ្ចឹងខ្ញុំលេងចង់បន្តទៅទៀតហើយតាមពិតថ្ងៃនេះខ្ញុំគិតថាខ្ញុំនឹងថត គោឲ្យបានខ្លាំងព្រោះខ្ញុំទៅខាងឯខាងនោះមិញមានគោខ្លះតែធ្វើម៉េចគោនឹងគេដាក់ទៅចូលក្រោលគេហ្នឹងទៅគេដាច់ទៅខាងនោះហើយខ្ញុំជិះម៉ូតូទៅអត់ទាន់វាអញ្ចឹងផ្លូវជិះទៅរកផ្ទះម៉ែក្មេកវាពិបាកមែនប៉ុន្តែផ្លូវជិះទៅចូលក្នុងបេះដូងគេវាពិបាកខ្លាំងជាងនឹងទៀតវាពិបាកធ្ងន់ណាស់គឺពីមុនដំបូងខ្ញុំថាអត់បានថតគោទេប៉ុន្តែឥឡូវដោយសារខ្ញុំចេញមកឃើញគោអញ្ចឹងទៅខ្ញុំក៏ចុះមកថតគោតែម្ដងខ្ញុំចង់ឲ្យគោវាដេញចូលខ្ញុំអឺថ្ងៃនេះខ្ញុំចង់មកធ្វើការសម្ភាសគោមិនដែរអ្នកនរគ្នាសម្រាប់ទេសភាពប៉ុណ្ណេះអឺពេញចិត្តអត់តែតែកន្លែងនេះវាចិត្តថ្នល់អ្នកនរគ្នាឮស្ថឹកម៉ូតូឯងស្ថឹកម៉ូតូច្រើនអញ្ចឹងទៅខ្ញុំអត់នេះទេប៉ុន្តែកន្លែងគឺល្អមានអីប៉ុន្តែវាពិបាកតិចត្រង់ថាវាចិត្តថ្នល់ហើយអញ្ចឹងមានតែកន្លែងឆ្ងាយតែកន្លែងឆ្ងាយកន្លែងមិនវាអត់មានទេសភាពដែលល្អទេbye bye អ្នកនរគ្នាតែប៉ុណ្្នឹងឯងព្រោះវីដេអូហ្នឹងអត់មានខ្លឹមសារអីទេគ្រាន់តែចេញមកសាកមកឈៀលនេះខ្លាចហ្នឹង។